សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងធ្វើអំពីការដាក់ចង្វាក់ខ្មែរចូលទៅក្នុង Apple Watch VIP បើយើងនេះអត់ចាំបាច់ online ដើម្បី play app ដាក់ចង្វាក់ចូលទេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមទាំងអស់គ្នាជាដំបូងខ្ញុំបិទ app នេះសិនបន្តមកយើងបើក app មួយនេះហើយសម្រាប់ file ដែលយើងត្រូវប្រើនេះអ្នកនរគ្នាអាច download បាននៅតាម channel Telegram ឬក៏ channel YouTube របស់បងដែលគាត់ចែករំលែកអាចយកមកប្រើការបានដូចគ្នាតែបើអ្នកនរគ្នាពិបាករកក៏អាច download បាននៅខាងក្រោមវីដេអូខ្ញុំបានដាក់ link នៅខាងក្រោម description អញ្ចឹងទាំងអស់នេះគឺសុទ្ធតែជាចង្វាក់ខ្មែរក៏ប៉ុន្តែខ្ញុំជ្រើសរើសយកតែប៉ុន្មានចង្វាក់ទេដើម្បីសាកល្បងអញ្ចឹងយើង copy file ទាំងនេះយកទៅដាក់ចូលក្នុង app data របស់ Apple Watch កន្លែងនេះយើងរក Apple Watch ដើម្បីផាសចង្វាក់ចូលផាសចង្វាក់ចូលក្នុង folder styleរងចាំពេលពេញហើយខ្ញុំបិទកម្មវិធីនេះចោលបន្ទាប់មកខ្ញុំបើកកម្មវិធី ORG ចុចបេតុង set កន្លែងនេះយើងស្វែងរក folder style ដែលយើងបានចង្វាក់ចូលកន្លែងនេះខ្ញុំចុចលើចង្វាក់ណាមួយដើម្បីធ្វើតេស្តតើវាចូលក្នុងអកយើងទេនេះអ្នកនរគ្នាគឺវាចូលហើយខ្ញុំសាកល្បង select លើចង្វាក់ណាមួយហើយខ្ញុំចុច startកន្លែងនេះបើសិនជាយើងតម្លាក់ code ដៃឆ្វេងអត់ដើរគឺយើងបើកបេតុង code lower នេះហើយបើសិនជាបើកហើយនៅតែមិនដំណើរការទៀតគឺយើងចូលទៅកំណត់ក្នុង setting កន្លែងនេះយើងចុច one key menu user code បាទសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះបើគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ Subscribe និង Like ម្នាក់មួយផងខណៈពេលនេះសូមអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ